សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្នុងព័ត៌មានថ្មីដែលយើងទើបទទួលបាននៅពេលនេះបាទនៅក្នុងសារបែកធ្លាយផ្ទៃក្នុងមួយរបស់លោកហ៊ុនសែនញ៉ាជូនអ្នកនាំពាក្យគ្រប់ជាន់ថ្នាក់នៃរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងបានប្រកាសផ្លាស់ប្ដូររបៀបឲ្យធ្វើប្រតិកម្មតបទៅនឹងសកម្មភាពឬក៏សារនយោបាយរបស់លោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបាទពីសំណាក់មន្ត្រីរបស់លោកបាទទន្ទឹមនេះលោកហ៊ុនសែនក៏ដាក់ចេញនៅផែនការ2ចំណុចដើម្បីទប់ទល់នឹងគម្រោងព្យួរប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA របស់សហភាពអឺរ៉ុបបាទចង់ដឹងថាតើការផ្លាស់ប្ដូររបៀបទប់ទល់នឹងស្ថានភាពរបស់លោកសំរងស៊ីនិងផែនការថ្មីរបស់លោកហ៊ុនសែនតាមរយៈសារបែកធ្លាយនោះមានអ្វីខ្លះបាទលោកជុនច័ន្ទបុតនឹងជម្រាបជូនពីសេចក្តីរាយការណ៍ព័ត៌មាននេះលំអិតបាទសូមអញ្ជើញលោកជុនច័ន្ទបុតបាទអរគុណលោកមានរិទ្ធបាទមន្ត្រីរបស់លោកហ៊ុនសែនទាំងយោធានគរបាលនិងគ្រប់ក្រសួងមន្ទីរដែលតែងតែនាំគ្នាចេញលិខិតថ្កោលទោសលោកសំរងស៊ីព្រោងព្រាតក្រោយពេលដែលលោកសំរងស៊ីចេញសារនយោបាយឬបង្ហើបចេញនៅផែនការនានារបស់លោកម្ដងនោះឥឡូវនេះពួកគេទើបនឹងទទួលបានបញ្ជាថ្មីមួយពីលោកហ៊ុនសែនមិនឲ្យមានប្រតិកម្មតបតអ្វីទាំងអស់មូលហេតុសំខាន់តាមរយៈសារបែកធ្លាយរបស់លោកហ៊ុនសែនដែលអាស៊ីសេរីទើបទទួលបាននាល្ងាចមិញនេះគឺលោកហ៊ុនសែនថាបើប្រតិកម្មតបទល់នឹងលោកសំរងស៊ីទៅវាហាក់ដូចជាឲ្យតម្លៃលោកសំរងស៊ីពេកចាប់ពីពេលនេះតទៅមិនមានការចាំបាច់ដើម្បីនឹងធ្វើការប្រតិកម្មអ្វីទៅលើសំរងស៊ីទេប៉ុន្តែសមត្ថកិច្ចតាក់ទងទាំងផ្នែករដ្ឋាភិបាលក្រសួងមហាផ្ទៃនគរបាលជាតិកងទ័ពឬបណ្ដាស្ថាប័នរបស់ជាតិគឺមិនត្រូវធ្វើការតបតណាមួយចំពោះសំរងស៊ីទេហើយមេដឹកនាំរបស់យើងទាំងអស់បន្តិចទៀតខ្ញុំក៏នឹងបញ្ជូននៅក្នុងក្រុមនេះនៅក្នុងពាក្យសម្ដីរបស់ខ្ញុំនេះទៅជូនគ្រប់ថ្នាក់ដឹកនាំផងដែរដើម្បីឲ្យបានជ្រាបអំពីវិធានការថ្មីរបស់យើងនេះដើម្បីប្រសាទកុំឲ្យសំរងស៊ីបានចិត្តហើយคล้ายទៅជាតួអង្គមួយដែលអត់សំរងស៊ីមិនបាននៅក្នុងការចរចាណាមួយដែលអាចកើតឡើងបើសិនបើវាកើតឡើងបាទទន្ទឹមនឹងនេះលោកក៏បានដាក់ចេញនៅផែនការ2សម្រាប់ទប់ទល់នឹងគម្រោងព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបផែនការទី1គឺកែតម្រង់ស៊ីជម្រៅដែលលោកហ៊ុនសែនថាអាចនឹងធ្វើឲ្យកម្ពុជាមានកំណើនសេដ្ឋកិច្ចនិងអាចដំណើរការបានជាប្រក្រតីបើទោះបីជាមានផែនការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ក៏ដោយចុះអញ្ចឹងនៅពេលវេលាដែលគេបានចាប់ផ្ដើមនីតិវិធីព្យួរដែលត្រូវប្រើពេលរយៈពេល18ខែយើងត្រូវប្រើឱកាសនេះសម្រាប់បញ្ហាផ្ទៃក្នុងគឺទី1បង្កើនការខិតខំដើម្បីធ្វើកំណែតម្រង់ផ្ទៃក្នុងវាលំបាកក៏ប៉ុន្តែវាក៏មានចំណុចងាយស្រួលសម្រាប់យើងដែរបានសេចក្តីថាយើងគ្រប់គ្រងសភាពការផ្ទៃក្នុងទាំងស្រុងតែម្ដងបាទអ្នកវិភាគលើកឡើងថាទោះបីជាដំណាក់កាលចុងក្រោយដែលរបបក្រុងភ្នំពេញនៅក្បែរមាត់ជ្រោះឬហៀបតែនឹងធ្លាក់ជ្រោះក៏ដោយចុះក៏លោកការប្រកាសអំពីផែនការធ្វើការកែតម្រង់សិទ្ធិតម្រង់ផ្ទៃក្នុងដើម្បីទប់ទល់នឹងការដកប្រព័ន្ធអនុគ្រោះពន្ធនេះគឺមិនអាចទៅរួចឡើយពីព្រោះថានេះមិនមែនជាលើកទី1ទេដែលលោកហ៊ុនសែនប្រកាសពីការធ្វើកំណែតម្រង់នេះរដ្ឋាភិបាលកម្ពុជាបានដាក់ផែនការអំពីការធ្វើកំណែតម្រង់ដឹកនាំប្រទេសនេះតាំងពីឆ្នាំ2013មកគឺនៅក្រោយការបោះឆ្នោតមកម្លេះក៏ប៉ុន្តែកំណែតម្រង់នេះពុំបានធ្វើឲ្យប្រទេសជាតិរីកចម្រើននោះឡើយផ្ទុយទៅវិញកំណែតម្រង់នេះបានត្រឹមផ្លាស់ប្ដូររដ្ឋមន្ត្រីនៅតាមក្រសួងខ្លះឲ្យទៅកាន់ក្រសួងផ្សេងឬបើកក្រសួងថ្មីបន្ថែមដូចជាក្រសួងឧស្សាហកម្មរាយនិងធម្មពលរបស់លោកចောင်းប្រសិទ្ធនិងការតែងតាំងទីប្រឹក្សានៅតាមស្ថាប័នរដ្ឋកាន់តែច្រើនជាដើមដែលបញ្ហានេះធ្វើឲ្យកាន់តែមានការខ្ជះខ្ជាយថវិកាជាតិថែមទៀតផងលោកបណ្ឌិតកែមលីក៏ធ្លាប់រិះគន់ផែនការកំណែតម្រង់ស៊ីជម្រៅរបស់លោកហ៊ុនសែនថាជាការកែតម្រង់ពីការស៊ីរាក់រាក់លើដីទៅជាការកែតម្រង់ស៊ីជម្រៅក្រោមដីតែប៉ុណ្ណោះអ្នកវិភាគអះអាងថាយុទ្ធសាស្ត្រថ្មីរបស់លោកហ៊ុនសែននេះកាន់តែធ្វើឲ្យរបបរបស់លោកបរាជ័យទៅវិញទេពីព្រោះថារឿងអនុគ្រោះពន្ធដល់កម្ពុជានេះគឺជារឿងសំខាន់សម្រាប់ជួយបង្កើនសេដ្ឋកិច្ចជាតិ
អ្នកជំនាញប្រធានគណៈកម្មការនយោបាយប្រតិបត្តិនយោបាយគណៈកម្មាធិការប្រជាធិបតេយ្យមូលដ្ឋានសំទោសនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងជាអ្នកជំនាញខាងកសិកម្មយ៉ងសង្គមាពន្យល់ថាទោះបីជារបបលោកហ៊ុនសែនអភិវឌ្ឍប្រទេសពឹងលើចិនជាខ្នងបង្អែកដ៏សំខាន់នាពេលនេះមកក្តីគឺមិនអាចទៅរួចទេប្រសិនបើសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធមែននោះព្រោះថាចិនក៏រងផលប៉ះពាល់ធ្ងន់ធ្ងរពីការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះដោយហេតុថាក្រុមហ៊ុនចិនជាច្រើនវិនិយោគនៅកម្ពុជាហើយផលិតផលទៅលក់នៅទីផ្សារអឺរ៉ុបនោះមានមតិលើកថាប្រសិនជាអឺរ៉ុបទៅទីផ្សារអឺរ៉ុបបាក់យើងអានទីផ្សារចិនគឺតាមពិតមិនចឹងទេអ្នកវិនិយោគទុនចិនក៏ខាតច្រើនដែរព្រោះអ្នកវិនិយោគទុនជាច្រើនមកបើករោងចក្រនៅស្រុកខ្មែរវត្ថុធាតុដើមជាច្រើននាំមកពីប្រទេសចិននាំមកវៀតណាមនាំមកពីថៃយើងមើលទៅជីពាណិជ្ជកម្មយើងនាំចូល $18,000 លានជាងហើយក្នុងនោះប្រហែលជា 40% នាំមកពីចិនទៅហើយយើងនាំចេញគឺ $13,000 លានជាងហើយភាគច្រើនទៅអឺរ៉ុបទៅអាមេរិកទៅជប៉ុនជាដើមអញ្ចឹងទីផ្សារនាំចេញទីផ្សារនាំចូលរបស់យើងច្រើនតែចិននិងប្រទេសជិតខាងអញ្ចឹងយើងត្រូវតាមសម្រាប់ចិត្តទៅបើយើងចង់បានទីផ្សារធំដើម្បីពង្រីកវិស័យសេដ្ឋកិច្ចយើងជួយដល់ប្រទេសជាតិអញ្ចឹងយើងត្រូវតែធ្វើការព្រោះវាមិនតាក់ទងរឿងអធិបតេយ្យភាពប្រទេសទេវាតាក់ទងរឿងសេដ្ឋកិច្ចជាតិតាក់ទងរឿងអនុគ្រោះពន្ធអញ្ចឹងបើយើងចង់បានការអនុគ្រោះពន្ធយើងចង់ពីអនុគ្រោះពន្ធយើងត្រូវមានចំណុចមួយចំនួនយើងត្រូវតាមពីខ្លះដែរគឺយើងនាំចំណេញចូលទៅប្រទេសគេគេអត់យកពន្ធហើយគេគ្រាន់តែប្រាប់យើងមកតាមចំណុចមួយចំនួនយើងធ្វើតាមបានអានោះដូចជាប្រកាសយើងដែរបាទផែនការទី2របស់លោកហ៊ុនសែនតាមរយៈសារបែកធ្លាយនោះគឺលោកហ៊ុនសែនយកឱកាសដែលសហភាពអឺរ៉ុបគ្រោងដកប្រព័ន្ធអនុគ្រោះពន្ធនេះទៅរំលាយចោលគណៈបកប្រឆាំងឲ្យខ្ទេចខ្ទីតាំងពីលើដល់ក្រោមតែម្ដងលោកថាលោកនឹងមិនដោះលែងលោកកឹមសុខានិងមិនអត់ឱនឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិទាំងពីរគឺទាំងលោកសំរងស៊ីនិងទាំងលោកកឹមសុខាដែលលោកហៅថាអាពេញមាត់នោះផងទី2កំចាត់ចោលកម្លាំងប្រឆាំងទាំងអស់ដែលជាបណ្ដាញរបស់អតីតសង្គ្រោះជាតិដោយមិនឲ្យពួកនេះរើក្បាលរួចហើយមិនមានលទ្ធភាពដើម្បីនឹងចូលមកធ្វើការមកចូលរួមបោះឆ្នោតសម្រាប់ឆ្នាំ2022ហើយក៏មិនអាចបន្តទៅឆ្នាំ2023ដែរនឹងគឺត្រូវតែច្បាស់អំពីវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាហើយខ្ញុំក៏ងាយស្រួលដែរគឺគ្មានអ្នកណាមកអាចមកចលនាខ្ញុំឲ្យលើកលែងទោសឲ្យអាកម្មសខាឬលើកលែងទោសឲ្យអាសមរស៊ីបានទៀតទេព្រោះណៃធ្វើដល់កម្រិតប៉ុណ្ណឹងហើយគឺងាយស្រួលសម្រាប់ខ្ញុំដូច្នេះយើងត្រូវយល់អំពីចំណុចនេះបាទផែនការថ្មីរបស់លោកហ៊ុនសែននេះក្រៅពីយុទ្ធសាស្ត្រធ្វើកំណែតម្រង់ផ្ទៃក្នុងបន្សាបឥទ្ធិពលលោកសំរងស៊ីនិងកំទេចបណ្ដាញគណៈបកប្រឆាំងនៅក្នុងស្រុកនោះលោកហ៊ុនសែនក៏បង្គាប់បញ្ជាទៅមន្ត្រីថ្នាក់ក្រោមរបស់លោករួមទាំងអ្នកនាំពាក្យអភិបាលខេត្តគ្រប់ខេត្តទាំងអស់កុំឲ្យតបតនឹងធ្វើសកម្មភាពលោតញន់ផែនការថ្មីចុងក្រោយនេះគឺប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយបម្រើនយោបាយរបស់លោកគឺអង្គភាពព័ត៌មាន Fresh News ផ្សព្វផ្សាយចេញសេចក្តីថ្លែងការណ៍និងប្រើប្រាស់អ្នកវិភាគឆ្លើយតបជំនួសចឹងចំណុចនេះត្រូវជាចំណុចក្តាប់ឲ្យបានហើយអ្នកនាំពាក្យទាំងអស់ចាប់ពីពេលនេះតទៅគឺប្រមូលផ្ដុំធ្វើការកុំឆ្លើយតបជាមួយនឹងអាសមរងស៊ីហើយទុកឲ្យវានិយាយម្នាក់ឯងទៅហើយខាងសារព័ត៌មានគឺជាពិសេសគឺខាង Fresh News ត្រូវបន្តផ្សព្វផ្សាយពីរឿងបញ្ហាដូចជាយកអ្នកធ្វើអត្ថាធិប្បាយជាមសុខអីជាដើមដើម្បីយកមកធ្វើអត្ថាធិប្បាយវិញកុំឲ្យសមរង្ស៊ីខ្លាយទៅជាតួឯកនិងតួអង្គមួយដែលស្ថិតនៅក្នុងជំរឿននយោបាយណាមួយនៅពេលអនាគត
បាទរីឯផែនការកំទេចអ្នកងើបតវ៉ាប្រឆាំងឬក្រុមប្រឆាំងវិញអាចនឹងកាន់តែរុញច្រានឲ្យរបបឯកបករបស់លោកហ៊ុនសែនធ្លាក់ទៅក្នុងអំពើរំលោភសិទ្ធិមនុស្សកាន់តែធ្ងន់ធ្ងរដែលសហគមន៍អន្តរជាតិថ្កោលទោសនិងដាក់កម្ពុជាទៅក្នុងបញ្ជីខ្មៅជាប្រទេសរំលោភសិទ្ធិមនុស្សដែលខុសច្បាប់ជាតិអន្តរជាតិហើយនឹងទណ្ឌកម្មកាន់តែខ្លាំងថែមទៀតដោយដែលសហភាពអឺរ៉ុបកំពុងតែបន្តនីតិវិធីដាក់ទណ្ឌកម្មដកប្រព័ន្ធអនុគ្រោះពន្ធEBA នេះស្រាប់បាទខ្ញុំជួនច័ន្ទបុត VTV Asia Washington បាទសូមអរគុណលោកឈុនច័ន្ទបុតដែលបានរាយការណ៍ផ្ទាល់ពីបញ្ហានៃការបែកធ្លាយសារបែកធ្លាយនិងគម្រោងផែនការថ្មីរបស់លោកហ៊ុនសែននៅពេលនេះបាទខ្ញុំចង់ដឹងបន្ថែមទេថាតើមកគិតមកទល់ពេលនេះម៉ោងនេះតើលោកសំរងស៊ីបានឆ្លើយតបឬក៏ចេញជាប្រតិកម្មតបជាផ្លូវការណាមួយទៅនឹងផែនការថ្មីឬក៏យុទ្ធសាស្ត្រថ្មីរបស់លោកហ៊ុនសែនហើយឬនៅបាទដោយពេលវេលាវាខ្លីពេកយើងបានទទួលសារបែកធ្លាយរបស់លោកហ៊ុនសែននេះនៅពេលដែលលោកមានរិទ្ធចុះមកផ្សាយទៅហើយដូច្នេះយើងមិនទាន់មានឱកាសបានសារឆ្លើយតបណាមួយពីលោកសំរងស៊ីទេក៏ប៉ុន្តែយើងបានតាក់ទងលោកសំរងស៊ីថាលោកមិនទាន់ឆ្លើយតបទេក៏ប៉ុន្តែស្អែកនេះថ្ងៃសុក្រស្អែកនេះលោកនឹងមកចូលរួមក្នុងនីតិវេទិកាអ្នកស្ដាប់ VTV Asia ស្រីផ្ទាល់តែម្ដងហើយខ្ញុំប្រកាសណាខ្ញុំនឹងចាក់សម្លេងខ្លះរបស់លោកហ៊ុនសែនដែលបែកធ្លាយនេះជូនលោកសំរងស៊ីស្ដាប់ហើយយើងនឹងបានឮផ្ទាល់ពីលោកសំរងស៊ីថាតើលោកឆ្លើយបែបណាចំពោះព្រឹត្តិការណ៍នយោបាយដែលកើតឡើងកន្លងមកផែនការរបស់លោកដែលថានឹងត្រឡប់ទៅប្រទេសកម្ពុជាវិញតាក់ទងទៅនឹងថាតើផែនការបែបណាដើម្បីឲ្យលោកមានសុវត្ថិភាពដើម្បីឲ្យលោកអាចនឹងទប់ទល់នៅផែនការរបស់លោកហ៊ុនសែនផងបាននេះដូច្នេះខ្ញុំបានក៏សូមជម្រាបដល់លោកមានរិទ្ធដល់លោកអ្នកស្ដាប់ថាសូមអញ្ជើញរងចាំស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទដែលនឹងធ្វើជាមួយលោកសំរងស៊ីនៅក្នុងឱកាសនីតិវេទិកាអ្នកស្ដាប់ VTV Asia ស្រីនៅល្ងាចថ្ងៃសុក្រស្អែកនេះបាទសូមអរគុណលោកឈុនច័ន្ទបុតយើងនឹងបន្តតាមដានទាំងអស់គ្នាទៅលើប្រតិកម្មតបរបស់លោកសំរងស៊ីនៅថ្ងៃស្អែកដោយលោកបានជម្រាបនេះបាទសូមអរគុណច្រើនបាទសូមជម្រាបលាលោកអរគុណបាទបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់ VTV Asia ស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទនៅក្នុងព័ត៌មានដោយឡែកមួយទៀតពីខេត្តព្រះវិហារនោះវិញបាទតំណាងពលរដ្ឋ2នាក់កំពុងរត់គេចនិងលាក់ខ្លួនក្រោយពីដឹងថាតុលាការខេត្តព្រះវិហារបានចេញដីកាឲ្យអាជ្ញាធរតាមចាប់ខ្លួនពួកគាត់ពីរឿងញុះញង់ប្រជាពលរដ្ឋឲ្យកាប់ទន្ទ្រានរានដីព្រៃនៅក្នុងចំនួនជាមួយក្រុមហ៊ុនមេត្រីភាពបាទលោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះតំណាងពលរដ្ឋម្នាក់ក្នុងចំណោម2នាក់លោកលយលីហួរឲ្យដឹងថារូបលោកជាមួយនឹងលោកផនវណ្ណៈនៅពេលនេះកំពុងរត់ភៀសខ្លួនទៅរកកន្លែងមានសុវត្ថិភាពគេចចេញពីការតាមចាប់ខ្លួនពីសំណាក់អាជ្ញាធរខេត្តព្រះវិហារក្រោមដីកាបង្គាប់ពីព្រះរាជអាជ្ញាលោកទីសុវិនថាល់តំណាងពលរដ្ឋរូបនេះបញ្ជាក់ថាមានការដាក់កម្លាំងសមត្ថកិច្ច12នាក់ទៅឡោមព័ទ្ធផ្ទះនិងសួររករូបលោកនៅថ្ងៃទី8កុម្ភៈគឺ2ថ្ងៃក្រោយពីអភិបាលខេត្តព្រះវិហារលោកអ៊ុនច័ន្ទដាបានបើកកិច្ចប្រជុំមួយដើម្បីរកដំណោះស្រាយចំនួនដីធ្លីរវាងពលរដ្ឋនិងក្រុមហ៊ុនមេត្រីភាពកាលពីថ្ងៃទី6កុម្ភៈមកដល់ពេលនេះតំណាងពលរដ្ឋទាំង2នាក់មិនហ៊ានវិលត្រឡប់ចូលផ្ទះដោយអ្នកភូមិផ្សេងទៀតនោះទេខ្ញុំក៏សូមសំណូមពរទី1ដល់សម្ដេចតេជោទីដល់អាជ្ញាធរខេត្តដែលពាក់ព័ន្ធនឹងលោករាជអាជ្ញាទីសវណ្ណថោសូមឲ្យលោកមេត្តាគុំចោទប្រកាន់ខ្ញុំអីព្រោះអីខ្ញុំមិនបានដូចជាដែលលោកចោទប្រកាន់នោះទេធ្វើដូចលោកចោទប្រកាន់ទេព្រោះខ្ញុំគ្រាន់តែដឹកនាំវិជាបរដ្ឋដើម្បីចង់បានសិទ្ធិរស់នៅហើយចង់បានមានដីធ្លីរស់នៅនោះទេបងអត់មានថាជំនួយដឹកនាំអីសូមឲ្យគាត់ឈប់ចោទប្រកាន់ខ្ញុំតទៅទៀតទៅបងប៉ុន្តែព្រះរាជអាជ្ញានៃសាលាដំបងខេត្តព្រះវិហារលោកទីសុវិនថាល់បដិសេធថាលោកមិនដែលចេញដីកាឬក៏បញ្ជាផ្ទាល់ឲ្យចាប់ពលរដ្ឋនោះទេប្រជាពលរដ្ឋខ្ញុំមិនដែលចេញដីកាឬក៏ប្រជាផ្ទាល់មកឲ្យចាប់ទេណាអត់ចេះតែនិយាយអញ្ចឹងគេមានសិទ្ធិដើរហើរសេរីរកស៊ីទទួលទានសេរីដូច្នេះខ្ញុំមិនអាចបញ្ជាឲ្យចាប់ឬក៏ចេញដីកាចាប់ទេលើកលែងតែជនដែលសង្ស័យថាប្រព្រឹត្តបទល្មើសឬក៏កំពុងតែប្រព្រឹត្តបទល្មើសមិនបាច់រត់គេចខ្លួនទេហើយណែឲ្យចូលមកដោះបន្ទុកខ្លួនឯងនៅចំពោះមុខច្បាប់ទៅជនណាដែលប្រព្រឹត្តគឺជាជនហ្នឹងជាអ្នកមកទៅខំផ្លូវច្បាប់ទៅដល់តែខ្លួនគេទៅឬក៏រកមេធាវីខ្លួនឯងទៅកាលពីចុងខែមករាឆ្នាំ2019ក្រុមពលរដ្ឋនៅខេត្តព្រះវិហារ330គ្រួសារដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនមេត្រីភាពបាននាំគ្នាមកភ្នំពេញដើម្បីដាក់ញត្តិជូនមេដឹកនាំរបបក្រុងភ្នំពេញ
និងរដ្ឋមន្ត្រីក្រសួងដែនដីឲ្យជួយអន្តរាគមន៍ដោះស្រាយចំនួនដីធ្លីទម្លាក់ចោលបទចោទលើពលរដ្ឋ25នាក់និងទាមទារឲ្យដោះលែងពលរដ្ឋ14នាក់ដែលជាប់ឃុំក្នុងពន្ធនាគារខេត្តព្រះវិហារហើយមានម្នាក់បាត់ខ្លួនក្រោយថ្ងៃទី6កុម្ភៈអាជ្ញាធរខេត្តព្រះវិហារបានកោះហៅភាគីពាក់ព័ន្ធរួមមានប្រធានមន្ទីរបរិស្ថានមន្ទីរកសិកម្មតំណាងក្រុមហ៊ុននិងមន្ត្រីសង្គមស៊ីវិលមកប្រជុំពិភាក្សារកដំណោះស្រាយចំនួនដីធ្លីរវាងពលរដ្ឋ330គ្រួសារនិងក្រុមហ៊ុនមេត្រីភាពអភិបាលខេត្តព្រះវិហារលោកអ៊ុនច័ន្ទដាក៏សម្រេចចេញវិធានការ5ចំណុចសម្រាប់រឿងវិវាទដីធ្លីនេះវិធានការ5ចំណុចនោះរួមមានបង្កើតក្រុមការងារវាស់វែងនិងដោះស្រាយផលប៉ះពាល់ជាក់ស្ដែងជំរុញឲ្យមានការចុះបញ្ជីដីក្រុមហ៊ុនមេត្រីភាពស្នើឲ្យក្រុមហ៊ុនកំណត់ព្រំដីឲ្យបានច្បាស់លាស់និងត្រូវមានកម្លាំងការពារសន្តិសុខរបស់ខ្លួនស្នើឲ្យពលរដ្ឋដែលបានអាស្រ័យផលហើយត្រូវរក្សាភាពស្ងប់ស្ងាត់និងបញ្ឈប់ការកាប់ទន្ទ្រានលើដីមានចំនួនតទៅទៀតត្រូវរងចាំអាជ្ញាធរពាក់ព័ន្ធសម្របសម្រួលនិងស្នើឲ្យតុលាការខេត្តនេះបញ្ឈប់ការចេញដីកាកោះហៅឬចាប់ខ្លួនពលរដ្ឋបន្តទៀតមន្ត្រីសម្របសម្រួលសិទ្ធិមនុស្សនៃសមាគមអាត60ប្រចាំខេត្តព្រះវិហារលោកឡាវច័ន្ទយល់ថាប្រសិនបើមានការចេញដីកាឲ្យចាប់ខ្លួនតំណាងពលរដ្ឋ2នាក់ក្រោយថ្ងៃទី6កុម្ភៈនោះជាការរំលោភលើសេចក្តីសម្រេចរួមគ្នារវាងអភិបាលខេត្តនិងស្ថាប័នតុលាការហើយនិងអង្គការសង្គមស៊ីវិលជុំវិញការរកដំណោះស្រាយរឿងដីធ្លីរវាងពលរដ្ឋជាង300គ្រួសារជាមួយក្រុមហ៊ុនមេត្រីភាពទោះបីជាយ៉ាងណាលោកឡាវច័ន្ទរំពឹងថាអាជ្ញាធរខេត្តនឹងបញ្ឈប់ការចាប់ខ្លួនពលរដ្ឋតទៅទៀតហើយប្រញាប់រកដំណោះស្រាយជូនពួកគាត់ទៅតាមស្មារតីនៃកិច្ចប្រជុំក្នុងពេលអង្គប្រជុំនៅថ្ងៃទី6នេះយើងឃើញថាមិនថាអាជ្ញាធរខេត្តដែលមានអាដាមអ៊ុនច័ន្ទដាឬក៏លោកព្រះរាជអាជ្ញាទេគឺហាក់បីដូចជាមានការទុនអេយ៉ាបត់មានន័យថាគាត់មានចិត្តមេត្តាមួយចំនួនធំដែរបាទក្នុងករណីហ្នឹងចាបានខាងសមាគមនឹងស្នើសុំបន្តទៀតក្នុងការជួយមានជំរុញឲ្យខាងខេត្តហ្នឹងគាត់ធ្វើយ៉ាងណាឲ្យបានមានដំណោះស្រាយឲ្យបានលឿនឬឲ្យបានឆាប់រហ័សលោកឡាវច័ន្ទឲ្យដឹងថាអាជ្ញាធរខេត្តព្រះវិហារនៅមានកិច្ចប្រជុំមន្ត្រីជំនាញមួយលើកទៀតមុននឹងឈានចុះទៅដោះស្រាយបញ្ហាដីធ្លីឲ្យប្រជាពលរដ្ឋក្នុងពេលឆាប់ៗខាងមុខនេះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងប្រិមត្តអ្នកស្ដាប់ជាទីមេត្រីក្នុងព័ត៌មានដែលដライមួយទៀតនៅក្នុងថ្ងៃ14ខែកុម្ភៈនេះដែលជាថ្ងៃបុណ្យនៃក្តីស្រឡាញ់ឬភាសាអង់គ្លេសហៅថា Valentine's Day បាទក្រសួងអប់រំអះអាងថាសិស្សនិងយុវវ័យបច្ចុប្បន្នមានការយល់ដឹងល្អជាងមុនចំពោះថ្ងៃនៃបុណ្យទិវានៃក្តីស្រឡាញ់ថ្ងៃទី14កុម្ភៈនេះបើប្រៀបធៀបទៅនឹងប្រមាណឆ្នាំមុនបាទសមាគមគ្រូបង្រៀនថាបើទោះបីជាអាចថយចុះសកម្មភាពនៃការរួមភេទនៅក្នុងថ្ងៃទិវាក្តីស្រឡាញ់នេះក៏ពិតមែនក៏ប៉ុន្តែសិស្សខ្លះនៅតែជ្រួលជ្រើមទិញផ្កាឬក៏កាដូឲ្យគ្នាទៅវិញទៅមកដើម្បីបង្ហាញក្តីស្រឡាញ់ឯសង្គមស៊ីវិលសង្កេតឃើញថាពលរដ្ឋខ្លះនៅតែបង្កប់សារក្នុងអត្ថន័យនៃការរួមភេទសម្រាប់ថ្ងៃទិវាក្តីស្រឡាញ់តាមបណ្ដាញសង្គម Facebook ដដែលបាទសូមលោកអ្នកនាងរងចាំទស្សនាព័ត៌មានបន្ថែមជុំវិញបញ្ហានេះនៅក្នុងទូរទស្សន៍អាស៊ីសេរីនាម៉ោង 8:35 នាទីយប់នេះហើយយើងក៏នឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកតុងសុប្រាជអ្នកសិក្សាស្រាវជ្រាវសុខភាពសាធារណៈជុំវិញបញ្ហានេះនៅក្នុងកម្មវិធីទូរទស្សន៍នេះពេលបន្តិចនេះបាទសូមអរគុណបាទលោកនាងប្រិមត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ Visual Asia សេរីដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទជាបន្តទៅទៀតនេះសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារមួយនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមាននេតិស្ត្រីប្រចាំសប្តាហ៍មន្ត្រីជំនាញថាត្រូវការពេលវេលាបន្ថែមទៀតដើម្បីកែលម្អសេចក្តីព្រាងច្បាប់ស្តីពីការពោលពុះជំនួសហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់បាទសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីនេតិស្ត្រីខ្មែរ
បានលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមការងារអន្តរក្រសួងដឹកនាំដោយក្រសួងកិច្ចការនារីកំពុងរួមគ្នាចងក្រងច្បាប់ស្ដីពីការពពោះជំនួសក្នុងគោលបំណងដើម្បីទប់ស្កាត់អំពើជួញដូរមនុស្សនិងបទល្មើសដែលកំពុងតែកើតមានឡើងនៅក្នុងរង្វង់នៃបញ្ហានេះបានមន្ត្រីផ្នែកទប់ស្កាត់អំពើជួញដូរមនុស្សឲ្យដឹងថាច្បាប់នេះនៅមិនទាន់អាចចេញរួចបាននៅឡើយទេគឺត្រូវរងចាំការពិនិត្យផ្ទៀងផ្ទាត់បន្ថែមទៀតបាត់ស្ត្រីខ្មែរជាច្រើនអ្នកបានក្លាយទៅជាជនរងគ្រោះដោយសារតែអាជីវកម្មពពោះជំនួសគិតមកទល់ពេលនេះមានស្ត្រីជាង30នាក់ហើយដែលកំពុងស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការដើម្បីធានាថាពួកគេនឹងមិនលក់ដូរកូនទៅឲ្យក្រុមជនបរទេសដែលជួលពួកគេឲ្យពពោះជំនួសនោះទេបានអ្នកការពារសិទ្ធិមនុស្សស្នើដល់មន្ត្រីជំនាញពាក់ព័ន្ធឲ្យពិនិត្យឲ្យបានដិតដល់ដើម្បីធានាថាច្បាប់នេះមានវិសាលភាពគ្រប់គ្រាន់នឹងការពារស្ត្រីខ្មែរនិងកុមារពាក់ព័ន្ធនឹងការពពោះជំនួសបាននៅក្នុងនេតិស្ត្រីខ្មែរប្រចាំសប្តាហ៍នេះអ្នកស្រីសុជីវីរាយការណ៍ពីសេចក្តីព្រាងច្បាប់ស្តីពីការពពោះជំនួសនេះដូចតទៅរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រឆាំងការជួញដូរមនុស្សអ្នកស្រីជួប៊ុនអេងឲ្យដឹងថាក្រុមការងារពិភាក្សាសេចក្តីព្រាងច្បាប់ស្តីពីការពពោះជំនួសកំពុងពិនិត្យបន្ថែមទៀតទៅលើគោលបំណងនៃច្បាប់នេះព្រោះឥឡូវនេះកំពុងតែគេគ្នាថាដោយពេលច្បាប់នេះមានគោលដៅយ៉ាងម៉េចបើសិនជានិយាយអំពីបទនេះបានមានថាត្រូវហាមឃាត់គឺច្បាប់ដែលមានចំណូលត្រូវការហាមឃាត់មិនអញ្ចឹងតែឥឡូវនេះកំពុងតែយកមកមានសេចក្តីព្រាងច្បាប់មួយដែលមានកម្រាស់27ទំព័រ8ជំពូករៀបចំដោយក្រសួងយុតិធម៌ដែលអាស៊ីសេរីទទួលបានបង្ហាញថាគោលដៅនៃច្បាប់នេះគឺធានាការអនុវត្តឲ្យបានត្រឹមត្រូវនៅការពពោះជំនួសដើម្បីការពារសិទ្ធិរបស់ជនដែលពាក់ព័ន្ធទៅនឹងការពពោះជំនួសជាពិសេសស្ត្រីនិងកុមារឲ្យបានស្របតាមបញ្ញត្តិច្បាប់និងការពារទប់ស្កាត់មិនឲ្យមានអាជីវកម្មតាមរយៈសេវាពពោះជំនួសនេះច្បាប់នេះគ្របដណ្ដប់ទៅលើការពពោះជំនួសដោយផ្អែកលើពាក្យស្នើសុំធ្វើនៅក្នុងប្រទេសកម្ពុជាសេចក្តីព្រាងច្បាប់នេះមានគោលការណ៍មូលដ្ឋានសំខាន់ៗចំនួន4រួមមានគោរពសេរីភាពឆន្ទៈបុគ្គលដែលពាក់ព័ន្ធនឹងការពពោះជំនួសផ្ដល់លទ្ធភាពចំពោះប្តីប្រពន្ធដែលពុំអាចពពោះដោយខ្លួនឯងបានហាមឃាត់ការធ្វើអាជីវកម្មនៅក្នុងរឿងពពោះជំនួសគោរពសិទ្ធិសេរីភាពសេចក្តីថ្លៃថ្នូរនិងលើកកម្ពស់សុខុមាលភាពសុវត្ថិភាពរបស់ស្ត្រីជាពិសេសស្ត្រីពពោះជំនួសនិងគាំពៀសុខុមាលភាពឧត្តមប្រយោជន៍នៃកុមារបើតាមសេចក្តីព្រាងច្បាប់ដដែលនេះគេនឹងបង្កើតឲ្យមានគណៈកម្មាធិការជាតិគ្រប់គ្រងការពពោះជំនួសគណៈកម្មការជំនាញនិងការិយាល័យទទួលពាក្យសុំច្បាប់នេះក៏នឹងសម្រេចអំពីបុត្រភាពដែលកំណត់ថានរណាជាឪពុកជាម្ដាយរបស់កូនដែលកើតដោយការពពោះជំនួសនិងការស្មុំកូនដែលនិយាយពីការស្នើសុំកូនដែលកើតនោះយកទៅចិញ្ចឹមក្រៅពីនេះច្បាប់នេះក៏ចែងពីទោសបញ្ញត្តិនានាទាក់ទងនឹងការទិញដូរមេជីវិតញីមេជីវិតឈ្មោលឬអំព្រីយ៉ុងដែលបង្កជាកំណើតកូនអំពើអន្តរការីការធ្វើអាជីវកម្មការពពោះជំនួសដោយមិនបានចុះបញ្ជីតាមច្បាប់និងការផ្សព្វផ្សាយជាសាធារណៈទាក់ទងនឹងការពពោះអ្នកស្រីជួប៊ុនអេងឲ្យដឹងទៀតថាសេចក្តីព្រាងច្បាប់ស្តីពីការពពោះជំនួសនេះនៅមានចំណុចត្រូវកែលម្អដែលអាចនឹងចំណាយពេលយូរបន្ថែមទៀតដោយសារតែនៅជាសេចក្តីព្រាងហើយហើយបើមិនពីទៅតែការទីថ្មីរបស់វាខ្ញុំវិញហើយគឺមិនប្រយ័ត្នប្រយែងទេអ្នកស្រីបន្តថានៅពេលដែលច្បាប់នេះមិនទាន់អាចចេញរួចអាជ្ញាធរនៅតែអាចប្រើប្រាស់ក្រមព្រហ្មទណ្ឌដែលមានស្រាប់ចំពោះការប្រព្រឹត្តល្មើសដល់ការជួញដូរមនុស្សកាលពីករណីពពោះជំនួសនេះកាលពីឆ្នាំ2017តុលាការរាជធានីភ្នំពេញបានកាត់ទោសស្ត្រីជនជាតិអូស្ត្រាលីឈ្មោះ Tammy David Charles និងខ្មែរ2នាក់ទៀតដាក់ពន្ធនាគារម្នាក់ៗ1ឆ្នាំកន្លះពីនៃជាប្រាក់4លានរៀលករណីអន្តរការីរវាងអ្នកសុំកូននិងស្ត្រីពពោះនិងការផ្ដល់ឯកសារដោយទុច្ចរិតតាមមាត្រា332និងមាត្រា632នៃក្រមព្រហ្មទណ្ឌស្ត្រីជនជាតិអូស្ត្រាលីរូបនេះបានជួលស្ត្រីខ្មែរ2នាក់ឲ្យពពោះកូនជំនួសនិងបញ្ជូនក្មេងដែលកើតនោះទៅឲ្យអតិថិជននៅក្រៅប្រទេសក្នុងនោះអាជ្ញាធរបានរកឃើញថាមានការបន្លំឯកសារមួយចំនួនមានឯកសារបញ្ជាក់អត្តសញ្ញាណរបស់ទារកមានសម្បត្តិកំណើតជាដើមក្នុងឆ្នាំ2018តុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនមនុស្ស5នាក់មានជនជាតិចិនដែរនោះដោយចោទប្រកាន់ពីបទជួញដូរមនុស្សដោយឆ្លងដែននិងបទអន្តរការីជាមួយស្ត្រីពពោះជំនួសនេះដែរក្នុងសំណុំរឿងនោះស្ត្រីខ្មែរជាង30នាក់ដែលសុទ្ធសឹងជាស្ត្រីមានផ្ទៃពោះ
ដែលគេជួលឲ្យពពោះជំនួសពីបទការជួញដូរមនុស្សដោយឆ្លងដែនតាមមាត្រា16នៃច្បាប់ស្តីពីការបង្ក្រាបការជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មពេលនេះពួកគេបាននៅក្រៅឃុំប៉ុន្តែស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការពួកគេធានាអះអាងថាចិញ្ចឹមកូនដែលកើតពីផ្ទៃរបស់ពួកគេដោយមិនយកកូនទាំងនោះទៅធ្វើអាជីវកម្មទៀតទេប្រធានគ្រប់គ្រងផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតលើកឡើងថាច្បាប់នេះមានភាពចាំបាច់នៅក្នុងពេលដែលបទល្មើសជួញដូរមនុស្សក្រោមរូបភាពពពោះជំនួសនេះកើតឡើងលោកថាពេលនេះក្រមស្ត្រីបានក្លាយជាជនរងគ្រោះនៃអាជីវកម្មនេះចំណែកកុមារក៏ទទួលរងផលប៉ះពាល់ដោយផ្ទាល់ដែរលោកបន្តទៀតថានៅក្នុងន័យការពីសិទ្ធិមនុស្សច្បាប់នេះគួរតែបានឆ្លងកាត់ការពិភាក្សាផ្លាស់ប្ដូរយោបល់ឲ្យបានពេញលេញដើម្បីធានាការពារសិទ្ធិស្ត្រីនិងកុមារដែលងាយនឹងរងគ្រោះដើម្បីឲ្យច្បាប់ហ្នឹងវាមានទីមួយគឺវាល្អវាមានប្រសិទ្ធភាពក្នុងការអនុវត្តហើយការអនុវត្តទៅដើម្បីកុំឲ្យមានភាពចម្រូងចម្រាសណាបាទហើយធានាថាច្បាប់ហ្នឹងគឺដើម្បីការពារផលប្រយោជន៍របស់កុមារហ្នឹងហើយនឹងផលប្រយោជន៍អ្នកដែលពាក់ព័ន្ធអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith ក្នុងបេសកកម្មរបស់អ្នកស្រីនៅកម្ពុជាកាលពីចុងឆ្នាំ2017បានជំរុញរដ្ឋាភិបាលកម្ពុជាពិភាក្សាបង្កើតច្បាប់ស្តីពីការពពោះជំនួសក្នុងន័យការពារសិទ្ធិស្ត្រីនិងកុមារទប់ស្កាត់អំពើជួញដូរមនុស្សមន្ត្រីរដ្ឋាភិបាលធ្លាប់បញ្ជាក់ថាចង់ឲ្យច្បាប់នេះមានស្តង់ដារកម្រិតអន្តរជាតិផងតែកតងដល់បទល្មើសនៅក្នុងការពពោះជំនួសនៅពេលដែលមិនទាន់មានច្បាប់នេះអនុប្រធានអចិន្ត្រៃយ៍របស់គណៈកម្មាធិការប្រឆាំងការជួញដូរមនុស្សអ្នកស្រីជួប៊ុនអេងបារម្ភពីបទល្មើសថានៅមិនទាន់បញ្ចប់នៅឡើយត្បិតក្រុមអ្នកដែលចង់បានកូនពីស្ត្រីដែលពពោះជំនួសនោះនៅតែមិនព្រមចេញមុខដើម្បីធ្វើយ៉ាងណាឲ្យបានស្របតាមផ្លូវច្បាប់ដោយសារវានៅតែមានការគេហៅជំនាញតែជំនួយអ្នកដែលចង់បានហើយចង់យកកូនទៅប៉ុន្តែយើងឲ្យគាត់ដាក់បណ្ដឹងដើម្បីអះអាងថាគាត់ជាឪពុកមែនអត់អីហ្នឹងក៏អត់ណាហើយទីពិសេសយើងមិនអាចសន្និដ្ឋានថាជាឪពុកមែនឬមិនមែនទេរបៀបគាត់ធ្វើនេះគឺនៅតែលាក់លៀមតែយើងគិតថាវាជាចេតនានៅក្នុងបទល្មើសច្រើនទៀតមន្ត្រីជំនាញការិយាល័យប្រឆាំងការជួញដូរធ្លាប់ឲ្យដឹងថាស្ត្រីខ្មែរត្រូវមេខ្យល់ជួលឲ្យពពោះជំនួសឲ្យជនបរទេសនៅក្នុងតម្លៃ$10,000ម្នាក់ដោយពួកគេទទួលបានប្រាក់កក់ដំបូងពេលមានផ្ទៃពោះចំនួន$500ហើយពេលកូនកើតមកពួកគេទទួលបាន$300នៅក្នុងមួយខែរហូតគ្រប់ចំនួនបើទោះបីជាយ៉ាងណានៅក្នុងចំនួនពពោះជំនួសនេះមេខ្យល់បានប្រាក់ចំណេញកប់ក្តោងពីលើក្រុមស្ត្រីខ្មែរក្រីក្រដែលបដូរផ្សំព្រៃគ្រោះថ្នាក់ពពោះជំនួសដើម្បីប្រាក់ដោះស្រាយជីវភាពលើសពីនេះពួកគេទំនងមិនបានគិតដល់ថានេះជាទង្វើខុសច្បាប់ទៅទៀតអ្នកស្រីជូប៊ុនអេងផ្ដាំផ្ញើដល់ស្ត្រីខ្មែរឲ្យជៀសវាងការប្រើប្រាស់មធ្យោបាយពពោះជំនួសដើម្បីរកប្រាក់នេះត្បិតគឺជាបទល្មើសចំពោះស្ត្រីទាំងជាង30នាក់ដែលត្រូវមេខ្យល់ជួលឲ្យពពោះជំនួសនោះពេលនេះភាគច្រើនបានសម្រាលកូនរួចហើយពួកគេធ្លាប់ទទួលបានការជួយទំនុកបម្រុងពីអង្គការមេត្រីអន្តរជាតិហៅកាត់ថា AIM ប្រចាំនៅកម្ពុជាពួកគេកំពុងជួបប្រទះការលំបាកដែរព្រោះត្រូវទទួលបន្ទុកចិញ្ចឹមកូនដែលពួកគេធ្លាប់គិតថាត្រឹមតែជួយពពោះជំនួសដើម្បីបានប្រាក់ដោះស្រាយជីវភាពនាងខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washingtonបាទជាបន្តទៅទៀតនេះខ្ញុំបានមានរដ្ឋសូមជូនព័ត៌មានបញ្ចប់នៅក្នុងសារបែកធ្លាយផ្ទៃក្នុងមួយរបស់លោកហ៊ុនសែនផ្ញើជូនអ្នកនាំពាក្យគ្រប់ជាន់ថ្នាក់នៃរដ្ឋាភិបាលរបស់លោកហ៊ុនសែនប្រកាសផ្លាស់ប្តូររបៀបមានប្រតិកម្មតបតទៅនឹងសកម្មភាពឬសារនយោបាយរបស់លោកសំរងស៊ីពីសំណាក់មន្ត្រីរបស់លោកបាទទន្ទឹមនឹងនេះលោកហ៊ុនសែនក៏បានដាក់ចេញនូវផែនការយុទ្ធសាស្ត្រ2ចំណុចដើម្បីទប់ទល់ទៅនឹងគម្រោងព្យួរប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA របស់សហភាពអឺរ៉ុបបាទអ្នកវិភាគថាការខំប្រឹងបង្វែរស្ថានភាពរឿងទណ្ឌកម្មនៃការដកហូតប្រព័ន្ធ
អនុគ្រោះពន្ធ EBA ដែលលោកហ៊ុនសែនកំពុងធ្វើនៅពេលនេះគឺកំពុងតែនាំគ្រោះថ្នាក់កាន់តែខ្លាំងដល់ពលរដ្ឋទូទៅព្រោះកម្ពុជាពិតជាមិនទាន់អាចត្រៀមខ្លួនរួចរាល់ផ្នែកសេដ្ឋកិច្ចបាននៅឡើយទេបាទតំណាងពលរដ្ឋ2នាក់កំពុងរត់គេចនិងលាក់ខ្លួនក្រោយពីដឹងថាតុលាការខេត្តព្រះវិហារចេញដីកាឲ្យអាជ្ញាធរតាមចាប់ខ្លួនរឿងញុះញង់ឲ្យប្រជាពលរដ្ឋកាប់ទន្ទ្រានរានដីព្រៃនៅក្នុងចំនួនជាមួយក្រុមហ៊ុនមេត្រីភាពគណៈកម្មាធិការព្រំដែនទូទៅ GBC កម្ពុជាថៃចេញសេចក្តីថ្លែងការណ៍រួមបដិញ្ញាពង្រឹងស្ថិរភាពតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរសេចក្តីថ្លែងការណ៍រួមនេះធ្វើឡើងបន្ទាប់ពីភាគីទាំងពីរបិទបញ្ចប់កិច្ចប្រជុំលើកទី14របស់ខ្លួននៅថ្ងៃទី14ខែកុម្ភៈនេះនៅរាជធានីភ្នំពេញក៏ប៉ុន្តែមន្ត្រីសង្គមស៊ីវិលធ្វើការងារនៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរកម្ពុជាថៃរិះគន់ថាជារៀងរាល់ឆ្នាំភាគីទាំងពីរតែងតែចេញសេចក្តីថ្លែងការណ៍រួមបដិញ្ញាចិត្តក៏ប៉ុន្តែការអនុវត្តការងារជាក់ស្ដែងវិញគ្មានប្រសិទ្ធភាពនោះទេបាទក្រសួងអប់រំអះអាងថាសិស្សនិងយុវវ័យបច្ចុប្បន្នមានការយល់ដឹងល្អជាងមុនចំពោះថ្ងៃបុណ្យនៃក្តីស្រឡាញ់ឬថ្ងៃទី14ខែកុម្ភៈបើប្រៀបធៀបទៅនឹងប្រមាណឆ្នាំកាលពីពេលមុនបាទក៏ប៉ុន្តែសមាគមគ្រូបង្រៀនថាបើទោះជាអាចថយចុះសកម្មភាពរួមភេទនៅក្នុងថ្ងៃទិវានៃក្តីស្រឡាញ់នេះមែនក៏ប៉ុន្តែសិស្សខ្លះនៅតែជ្រួលជ្រើមទិញផ្កាឬក៏កាដូឲ្យគ្នាទៅវិញទៅមកដើម្បីបង្ហាញក្តីស្រឡាញ់ចំពោះគ្នាឯសង្គមស៊ីវិលសង្កេតឃើញថាពលរដ្ឋខ្លះនៅតែបង្កប់សារក្នុងនៃការរួមភេទសម្រាប់ថ្ងៃទិវានៃក្តីស្រឡាញ់នេះតាមបណ្ដាញសង្គម Facebook បាទលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាលោកអ្នកស្ដាប់ជាទីមេត្រីងាកមកព័ត៌មានតកតងជាមួយនឹងការប្រមាថបច្ចេស្តាព្រះមហាក្សត្រក៏ប៉ុន្តែនៅតែគ្មានទោសឯណោះទៅវិញអ្នកវិភាគនិងសង្គមស៊ីវិលយល់ថាលោកហ៊ុនសែនគួរតែទទួលខុសត្រូវចំពោះមុខច្បាប់ចំពោះការប្រើប្រាស់សម្ដីប្រមាថព្រះមហាក្សត្រនៅក្នុងសារសម្លេងបែកធ្លាយមួយដែលលោកលូកដៃអន្តរាគមន៍នៅក្នុងចំនួនផ្ទៃក្នុងក្រុមហ៊ុនលោកអុកញ៉ាគិតមេងមន្ត្រីនាំពាក្យក្រសួងយុតិធម៌ថាសមត្ថកិច្ចមិនស៊ើបអង្កេតករណីនេះទេដោយសារតែសារសម្លេងដែលបែកធ្លាយនោះគ្មានប្រភពច្បាស់លាស់ទោះជាយ៉ាងនេះក្តីក៏លោកហ៊ុនសែនបានទទួលស្គាល់សម្លេងសារបែកធ្លាយនោះរួចទៅហើយថាជាសាររបស់លោកថនថារ៉ូមមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជំវិញព័ត៌មាននេះអ្នកវិភាគនិងសង្គមស៊ីវិលសម្ដែងការសោកស្ដាយចំពោះស្ថាប័នយុតិធធម៌ដែលរក្សាភាពស្ងប់ស្ងាត់មិនចាត់វិធានការច្បាប់លើមេដឹកនាំរបបកុងភ្នំពេញដែលនិយាយប្រមាថព្រះមហាក្សត្រខណៈដែលកន្លងមកអ្នកដែលហ៊ានរិះគន់និងអ្នកនិយាយប៉ះពាល់ព្រះមហាក្សត្រតែងតែត្រូវបានចាប់ខ្លួននិងជាប់បណ្ដឹងនៅតុលាការជាដើមកាលពីចុងខែធ្នូលោកហ៊ុនសែនបាននិយាយប្រមាថព្រះមហាក្សត្រជាថ្មីម្ដងទៀតនៅក្នុងសារសម្លេងបែកធ្លាយមួយដែលលោកហ៊ុនសែនប្រើអំណាចរបស់ខ្លួនលូកដៃអន្តរាគមន៍ចំនួនផ្ទៃក្នុងក្រុមហ៊ុនទូរទស្សន៍ CNC របស់លោកកឹតមេងអ្នកជំនួយដ៏ធំមួយនៅកម្ពុជាក្នុងសារសម្លេងបែកធ្លាយនោះបង្ហាញថាលោកហ៊ុនសែនបញ្ជាឲ្យលោកកឹតមេងដកហ៊ុនមុខតំណែងលោកអគ្គនាយកទូរទស្សន៍ CNC ចេញលោកហ៊ុនសែនថាលោកកឹតមេងត្រូវតែធ្វើតាមព្រោះអំណាចរបស់លោកធំណាស់សូម្បីតែស្ដេចផែនដីក៏ដោយក៏លោកមិនព្រឺចង់ខ្នងដែរជាមួយខ្ញុំគឺកុំនិយាយសោះឪស្ដេចម៉ែស្ដេចក៏ខ្ញុំដាក់ដែរ
កុំនិយាយរឿងបញ្ហាកូនអ្នកធំក្មួយអ្នកធំឬក៏ក្មួយហើយចេះការយោគយល់គឺអត់ទេការនិយាយប្រមាថព្រះមហាក្សត្រនេះមិនមែនជាលើកទី1នោះទេកាលពីឆ្នាំ2005លោកហ៊ុនសែនបានគម្រាមរំលាយរបបរាជានិយមហើយដាក់ជំនួសមកវិញនៅរបបសាធារណរដ្ឋប្រសិនបើព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហមុនីមិនព្រមឡាយព្រះហស្ថលេខាលើសន្ធិសញ្ញាបំពេញបន្ថែមស្ដីពីព្រំដែនកម្ពុជាវៀតណាមមាត្រា7នៃច្បាប់រដ្ឋធម្មនុញ្ញចែងថាព្រះមហាក្សត្រទ្រង់ជាប្រមុខរដ្ឋមួយជីវិតហើយអង្គព្រះមហាក្សត្រមិនអាចនរណារំលោភបំពានបានឡើយរដ្ឋសភានៃរបស់លោកហ៊ុនសែនបានតាក់តែងនឹងអនុម័តមាត្រា447ស្ទួនថ្មីនៃរដ្ឋធម្មនុញ្ញស្ដីពីការប្រមាថព្រះមហាក្សត្រច្បាប់ថ្មីចែងថាការប្រមាថចំពោះអង្គព្រះមហាក្សត្រត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលចំពោះនីតិបុគ្គលក៏អាចត្រូវផ្ដន្ទាទោសពិន័យជាប្រាក់ពី10លានរៀលទៅ50លានរៀលព្រមទាំងទោសបន្ថែមមួយឬច្រើនក្នុងករណីដែលតុលាការរកឃើញថាមានពិរុទ្ធភាពពាក់ព័ន្ធនឹងការប្រមាថចំពោះអង្គព្រះមហាក្សត្រក្រោយច្បាប់នេះចេញភ្លាមមន្ត្រីសិទ្ធិមនុស្សរិះគន់ថារបបលោកហ៊ុនសែននឹងប្រើប្រាស់ច្បាប់នេះដើម្បីធ្វើទុកបុកម្នេញអ្នករិះគន់និងបកប្រឆាំងយ៉ាងហោចណាស់ក៏មានមនុស្ស3នាក់ត្រូវបានឃាត់ខ្លួនករណីប្រមាថព្រះមហាក្សត្រក្រោយច្បាប់នេះអនុម័តរួចលោកខៀងណាវីអាយុ50ឆ្នាំត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី13ឧសភាបន្ទាប់ពីបានបញ្ចេញមតិក្នុងប្រអប់បញ្ចេញមតិក្នុងន័យថាព្រះមហាក្សត្រនិងសមាជិករាជវង្សដទៃទៀតបានចូលដៃចូលជើងជាមួយរបបលោកហ៊ុនសែនក្នុងការរំលាយគណៈបកសង្គ្រោះជាតិកន្លងមករីឯលោកបានសំភីអាយុ70ឆ្នាំជាជាងកាត់សក់ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី20ឧសភាដោយបានចែកចាយបន្តវីដេអូខ្លីមួយស្ដីពីទុកលំបាករបស់អ្នកភូមិស្រែកនៅខេត្តស្ទឹងត្រែងដែលរងគ្រោះពីការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោម2រូបថតលោកនាយករដ្ឋមន្ត្រីជាមួយភរិយានិងរូបដាច់ដោយឡែកមួយទៀតគឺព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រគង់ក្នុងរថយន្តចំណែកបរិសម្នាក់ទៀតឈ្មោះអៀងជលសាអាយុ26ឆ្នាំមានមុខរបរលក់កោះមន់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី15ខែមិថុនាក្រោយពេលបរិសនេះបានបង្ហោះសាររិះគន់ព្រះមហាក្សត្រកាលពីយប់ថ្ងៃទី13មិថុនានៅលើគណនី Facebook របស់ខ្លួនអ្នកវិភាគថាប្រសិនបើអាជ្ញាធរមិនចាត់ការលោកហ៊ុនសែនទេបានន័យថារបបក្រុងភ្នំពេញអនុវត្តច្បាប់ដ៏មានស្តង់ដារពីរផ្សេងគ្នាអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថារបៀបដឹកនាំរបស់លោកហ៊ុនសែនគឺប្រើច្បាប់ព្រៃព្រោះអ្វីដែលលោកហ៊ុនសែនធ្វើនិងនិយាយគឺតែងតែបំពេញគ្រប់បែបយ៉ាងទៅលើស្ថាប័នជាតិរួមទាំងស្ថាប័នព្រះមហាក្សត្រលោកកឹមសុខបន្តថានៅពេលប្រជារាស្ត្រនិងអ្នកនយោបាយប្រឆាំងនិយាយប៉ះពាល់ដល់ព្រះមហាក្សត្រគឺរបស់លោកហ៊ុនសែនតែងប្រើប្រាស់វិធានការច្បាប់តឹងរឹងទោះបីជាព្រះមហាក្សត្រមានប្រតិទូលាយមិនយកទោសពេកក្តីប៉ុន្តែលោកហ៊ុនសែនវិញគឺតែងតែទុកព្រះមហាក្សត្រជាឧបករណ៍នយោបាយនិងជាល្បែងសម្រាប់លេងសើចនិងអាចប្រមាថបានតាមអំពើចិត្តតាមគោលការណ៍យុត្តិធម៌នៃច្បាប់និងភាពស្មើគ្នានៅចំពោះមុខច្បាប់ពាក្យប្រមាថមើលងាយព្រះមហាក្សត្រដោយលោកហ៊ុនសែននេះគាត់ត្រូវប្រឈមនៅតុលាការហើយមិនមែនដាក់ទោសទណ្ឌតែលើប្រជាពលរដ្ឋសាមញ្ញដែលប៉ះពាល់ប្រកិត្តិនាមព្រះអង្គទេក៏ប៉ុន្តែនៅប្រទេសកម្ពុជាតើអ្នកណាហ៊ានចាត់វិធានការលើលោកហ៊ុនសែនបើគាត់នេះចាត់ទុកគាត់ជាស្ដេចដ៏មានអំណាចបំផុតក្នុងឈ្មោះមិនមែនស្ដេចរួចទៅហើយហ្នឹងជាស្ដេចនៃព្រះរាជបល្ល័ង្កជាស្ដេចនៃអង្គការនីតិបញ្ញត្តិមានរដ្ឋសភាព្រឹទ្ធសភាក្រុមប្រឹក្សាធម្មនុញ្ញជាដើមជាស្ដេចនៃអង្គការនីតិប្រតិបត្តិជាស្ដេចនៃអ្នកចាត់ចែងប្រយោជន៍ជាតិទាំងអស់នៅប្រទេសកម្ពុជាដែលអ្នកណាក៏ទៅលូនក្រាបគាត់ដែរដូច្នេះតើមានស្ថាប័នណាឬអ្នកណាទៅចាត់វិធានការលើគាត់ទៀតអ្នករងគ្រោះនៃច្បាប់ការប្រមាថព្រះមហាក្សត្រក៏ចង់ឲ្យលោកហ៊ុនសែនត្រូវបានផ្ដន្ទាទោសដែរអតីតមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចលោកលឺឡៃស្រេងដែលកំពុងនិយាយខ្លួននៅក្រៅប្រទេសដោយសារជាប់បណ្ដឹងប្រមាថព្រះមហាក្សត្រលើកឡើងថាការប្រើភាសាថាទោះបីជាមេដាបិតាព្រះមហាក្សត្រក៏មិនខ្លាចដែរនេះបង្ហាញថាលោកហ៊ុនសែនកំពុងប្រមាថព្រះមហាក្សត្រពេញទីនិងទុកព្រះមហាក្សត្រនៅក្រោមបង្គាប់របស់ខ្លួនថែមទៀតព្រឹទ្ធាចារ្យលឺឡៃស្រេងបន្តថាបើសិនជាកម្ពុជាមានការអនុវត្តច្បាប់ត្រឹមត្រូវពិតប្រាកដនោះលោកហ៊ុនសែនមិនអាចគេចផុតពីការទទួលខុសត្រូវចំពោះមុខច្បាប់ឡើយបើសិនជាក្រៅពីលោកហ៊ុនសែននិយាយហ្នឹងជាប់គុកបាត់ហើយបាទប៉ុន្តែគាត់ដាក់គុកក្នុងគាត់មិនកើតគាត់សប្ងៃគាត់ទៅជាមហាអធិរាជនេះធំជាស្ដេចទៀតព្រោះម៉ែឲ្យស្ដេចក៏មិនខ្លាចដែរអញ្ចឹងថាខ្ញុំលែងយល់មកលែងយល់ថាពេលសម្ដីអ្នកថ្នាក់ដឹកនាំអីអញ្ចឹងទៅហើយបើសិនជារាជប្រជាឬក៏ថ្នាក់ដឹកនាំសង្គមជាតិនៅក្នុងស្រុកឬក៏គណៈបកប្រជាជនឬក៏ស្អីណាទៀតហ៊ាននិយាយរបៀបហ្នឹងចាត់ដាក់គុកបាត់អត់នៅបានទេព្រោះរដ្ឋធម្មនុញ្ញហ្នឹងមិនឲ្យប៉ះពាល់ស្ដេចទេហើយដូចខ្ញុំនិយាយយ៉ាងខ្ញុំនិយាយវាតែពីរនាក់អត់មានណាស្ដាប់វិស័យគាត់និយាយជាសាធារណៈអញ្ចឹងទៀតប្រមាថសាធារអញ្ចឹងទៀតហើយលោកជាសាហាវគ្រប់គ្រងព្រះមហាក្សត្រខ្ញុំដូចជាមិនយល់សោះឥឡូវបាទកាលពីខែតុលាឆ្នាំ2017លោកលឺឡៃសេងត្រូវបានមេធាវីលោកហ៊ុនសែននិងគណៈបកហ៊ុនស៊ិនប៉ិចប្តឹងទៅតុលាការដោយចោទថា
លោកប្រមាថព្រះមហាក្សត្របន្ទាប់ពីគណនី Facebook ឈ្មោះសីហាដែលស្និទ្ធនឹងរបបលោកហ៊ុនសែនបានលួចបញ្ចេញសារសន្ទនាតាមទូរស័ព្ទរបស់លោកលឺឡៃស្រេងជាមួយអតីតមន្ត្រីគណៈបកហ៊ុនស៊ិនពេជ្រដូចគ្នាគឺអ្នកស្រីគីលំអងសារសន្ទនាតាមទូរស័ព្ទនោះលោកលឺឡៃស្រេងនិយាយថាប្រសិនបើព្រះមហាក្សត្រទ្រង់មិនអាចអន្តរាគមន៍ដោះស្រាយវិបត្តិនយោបាយនេះបានទេទ្រង់គួរដាក់រាជវិញទៅចំណែកប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីក៏ត្រូវបានរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកអង្គវង្សវឌ្ឍនាបញ្ជាឲ្យអัยការអមសាលាដំបងរាជធានីភ្នំពេញចាត់វិធានការច្បាប់ដែរកាលពីថ្ងៃទី8មិថុនាឆ្នាំ2018បន្ទាប់ពីលោកសំរងស៊ីបានសរសេរលើ Facebook ដោយចាត់ទុកបរិយាសាររបស់ព្រះមហាក្សត្រអំពីអំណេរឲ្យពលរដ្ឋទៅបោះឆ្នោតថាជាលិខិតคล้ายคล้ายឬក៏ជាលិខិតមួយដែលបានធ្វើឡើងក្រោមការគំរាមកំហែងពីសំណាក់លោកហ៊ុនសែនតាក់ទងសំណុំរឿងប្រមាថព្រះមហាក្សត្រនេះអ្នកនាំពាក្យក្រសួងយុតិធធម៌លោកជិនម៉ាលីនឆ្លើយតបថាស្ថាប័នរដ្ឋនឹងមិនស៊ើបអង្កេតសម្ដីរបស់លោកហ៊ុនសែនប្រមាថព្រះមហាក្សត្រនាំឲ្យខាត់ពេលវេលានោះទេព្រោះវាជាសារបែកធ្លាយដែលគ្មានមូលដ្ឋានច្បាស់លាស់ប៉ុន្តែនៅពេលអាស៊ីសេរីសួរថាហេតុអ្វីបានជាសារបែកធ្លាយរបស់លោកហ៊ុនសែននិងមន្ត្រីរបស់លោកហ៊ុនសែនសុទ្ធតែជាសារបែកធ្លាយគ្មានមូលដ្ឋានរឹងមាំច្បាស់លាស់ដើម្បីស្រាវជ្រាវចាត់វិធានការច្បាប់ប៉ុន្តែសម្រាប់សារបែកធ្លាយរបស់គណៈបកប្រឆាំងឬអ្នកមាននានាការផ្ទុយពីរបបកុងភ្នំពេញតែងរកឃើញថាមានមូលដ្ឋានរឹងមាំនិងតែងតែបើកការស្រាវជ្រាវនិងចាត់ការច្បាប់យ៉ាងតឹងរ៉ឹងទៅវិញលោកជិនម៉ាលីនឆ្លើយថាដោយសារកន្លងមកសារបែកធ្លាយរបស់ក្រមប្រឆាំងមានមូលដ្ឋានច្បាប់ច្បាស់លាស់ម្យ៉ាងវិញទៀតមិនមែនគ្រប់សារបែកធ្លាយនឹងពាក្យបណ្ដឹងទាំងអស់ត្រូវតែស៊ើបអង្កេតស្រាវជ្រាវរកអ្នកទទួលខុសត្រូវចំពោះមុខច្បាប់នោះទេករណីនេះគឺខុសគ្នាករណីវិធានការច្បាប់កន្លងមកវាមានមូលដ្ឋានប៉ុស្តាំងមានសាកសីសម្រាប់សម័យខ្លួនក៏បានសារតែខ្លួននិយាយបែបហ្នឹងដែរអញ្ចឹងទេផ្អែកទៅលើមូលដ្ឋានប៉ុស្តាំងសាកសីបញ្ជាក់ថាសារសម្លេងនោះគឺជារបស់បុគ្គលហ្នឹងហើយគឺជាការពិតដូច្នេះហើយបានជាមានវិធានការច្បាប់ដែលផ្អែកទៅលើប៉ុស្តាំងផ្អែកទៅលើសាកសីនិងសកម្មកម្មផ្សេងៗក៏ប៉ុន្តែសារដែលខាងលោកលើកឡើងបាត់មិញនេះមានការវិភាគផ្សេងៗគ្នាទៅតាមនិន្នាការនយោបាយទាំងមិនដឹងថាសារនោះពិតឬក៏មិនពិតផងអញ្ចឹងការវិភាគនោះគឺគ្មានមូលដ្ឋានផ្លូវច្បាប់អីបន្តិចទៅសោះអញ្ចឹងក្នុងនីតិច្បាប់ខ្ញុំមិនអាចមានការអធិប្បាយទៅលើសារមួយដែលមិនដឹងថាពិតឬក៏មិនពិតផងនោះទេបាទបើទោះបីជាលោកជិនម៉ាលីនថាសម្លេងនោះគ្មានប្រភពច្បាស់លាស់នឹងទម្លាយដល់ក្រុមបកប្រឆាំងក្តីប៉ុន្តែលោកហ៊ុនសែនបានបញ្ជាក់ខ្លួនឯងថាលោកពិតជាបានផ្ដល់លុយដល់អ្នកសារព័ត៌មាននៃទូរទស្សន៍ CNC មែនលើសពីនេះកាលពីថ្ងៃទី21ខែធ្នូកន្លងទៅលោកហ៊ុយវណ្ណៈបានបើកកិច្ចប្រជុំជាមួយបុគ្គលិកទូរទស្សន៍ CNC ថាលោកហ៊ុនសែនពិតជាបានផ្ញើសម្លេង13នាទីដើម្បីអន្តរាគមន៍បញ្ចប់ចំនួនផ្ទៃក្នុងទូរទស្សន៍ CNC ពិតប្រាកដមែនអញ្ចឹងនឹងបន្តថាហេតុអីបានយើងនឹងមានការនិយាយទៅដាក់ពីអាជ្ញាកិច្ចមេទៅដល់សម្ដេចជួរឬនេះបែរជាលើកទីនេះមករួចបានស្ដាប់ឮសម្លេងហើយដឹងហើយមួយនេះខ្ញុំជឿទទួលរបាយការណ៍ថាមានផ្សាយក្នុងកាសែត9នាទីហើយជាខ្ញុំចាំបាច់ទៅមានការបកស្រាយមកចំនួននឹងនៅទីនេះដែលជួរអន្តរាគមន៍ក៏អត់មានអីចំណាត់ដែរតែយើងទៅដាក់ក្នុងនាមប្រជាពលរដ្ឋរបស់គាត់ក្នុងនាមក្រុមហ៊ុននៅក្នុងប្រទេសរបស់គាត់និងរដ្ឋាភិបាលគាត់ហើយគឺច្បាស់អត់មានអីហើយគាត់បានបញ្ជាក់ដែរណាបានស្ដាប់សម្លេងគាត់បានអ្នកជំនាញផ្នែកច្បាប់ក៏ចង់ឲ្យមានការស៊ើបអង្កេតករណីលោកហ៊ុនសែនប្រមាថព្រះមហាក្សត្រដែរអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណីមានប្រសាសន៍ថាប្រសិនបើសម្ដីរបស់លោកហ៊ុនសែនជាសម្ដីពិតស្ដែងចេញពីចិត្តពិតគឺបង្ហាញថាលោកហ៊ុនសែនពិតជាមានឥទ្ធិពលខ្លាំងលើព្រះមហាក្សត្រដោយគេមើលឃើញកន្លងមកមែនលោកសឹងសានករណីបញ្ជាក់ថាស្ថាប័នអនុវត្តច្បាប់គួរតែស៊ើបអង្កេតសារបែកធ្លាយរបស់លោកហ៊ុនសែនដែលនិយាយប៉ះពាល់ព្រះមហាក្សត្រហើយបើសិនជាការទទួលព័ត៌មានអំពីបទល្មើសហើយបាត់ចាត់ការមានន័យថាអ្នកទាំងអស់ហ្នឹងគឺអនុវត្តច្បាប់អត់ស្មើភាពទេមានន័យថាស្តង់ដារពីបើសិនជាប៉ះទៅលើអ្នកមានអំណាចទៅលើអ្នកមានប្រាក់តែងតែចិត្តឡងមកយើងមើលឃើញអញ្ចឹងមកហើយបើសិនជាចំបុគ្គលប្រមុខបាត់រំគូនអញ្ចឹងទៀតរឹតតែមិនហ៊ានធ្វើការចាត់វិធានការទៀតហ្នឹងហើយដែលជាហេតុផលមួយដែលយើងមិនអាចទទួលយកបានទេណាព្រោះអីយើងប្រទេសដែលអនុវត្តច្បាប់គេអាចស្តង់ដារគេជនណាក៏ដោយក៏ត្រូវតែតែទោះបីអ្នកហ្នឹងជាណាក៏ដោយអញ្ចឹងណាលោកបន្តថាការមិនស៊ើបអង្កេតសំណុំរឿងលោកហ៊ុនសែនដែលរងការចោទប្រកាន់ថាប្រមាថព្រះមហាក្សត្រនេះគឺជាការអនុវត្តច្បាប់មានស្តង់ដារ2ខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington